នៅខាងខេត្តមណ្ឌលគិរីចាព្រៃខៀវនឹងឈានទៅរលីហិនហោចដោយសារអាញាធរចាមហាសែនខ្លោចផ្សារព្រៃខៀវក្នុងស្រុកកោះញែករាប់ពាន់ហិកតាឈើរាប់សិបលានដើមដែលជាដីតំបន់ព្រៃការពារជិត10000ហិកតាកំពុងរងការកាប់បំផ្លាញដោយសារតែអាញាធរខេត្តមណ្ឌលគិរីមានការខុបខិតបាក់ដៃឲ្យមេខ្យល់ឈ្មោះកែវវុធីព្រោះតែផលប្រយោជន៍របស់បព្វពួកអ្នកធំសងំយកលុយដាក់ហោប៉ៅនេះបើយោងតាមរបាយការណ៍ពីស្រុកកោះញែកបានឲ្យដឹងថាដីព្រៃជាតំបន់អភិរក្សភ្នំព្រិចកំពុងរងការកាប់រៀនយកដីធ្វើអាជីវកម្មពីមេឈ្មួញកែវវុធីបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋរស់នៅចំណិតព្រៃខៀវភូមិរវៈឃុំរយស្រុកកោះញែកបានប្រាប់ភ្នាក់ងារធានអមឲ្យដឹងថាក្នុងរយៈពេលជាង1ឆ្នាំមកហើយពួកគាត់តែឃើញមានប្រជាជនចំណាក់ស្រុកមកពីខេត្តផ្សេងៗគ្នាក្នុងមួយថ្ងៃចាប់ពី15ទៅ20នាក់បានជិះរថយន្តនិងម៉ូតូមានអមដោយម៉ាស៊ីនត្រង់ទៅណាចាម៉ាស៊ីនត្រង់ទៅណាម៉ាស៊ីនត្រង់ម៉ាស៊ីនកាត់ឈើដល់ទៅណាចាកំបិតពុថាគ្រប់ដៃចូលមកចំណុចខាងលើប្រភពបន្តថាសប្តាហ៍នេះលោកកែវវុធីមានជាប់ពាក់ព័ន្ធនៃការចេញចាប់ខ្លួនក៏ប៉ុន្តែបុគ្គលកែវវុធីនោះបានដាក់កូនចៅនៅកន្លែងដីព្រៃខៀវដើម្បីកាត់លក់បន្តក្នុងនោះត្រូវបានគេស្គាល់មានឈ្មោះដូចតទៅទី1ឈ្មោះសេងពុចទី2ឈ្មោះលេះកិនទី3ឈ្មោះសឹមធ្លីទី4ឈ្មោះម៉ៅពិការទី5ឈ្មោះស្រីម៉ាស់ទី6ឈ្មោះស្រីប្រៃក្រុមទាំង6អ្នកនេះកំពុងតែមានចលនាយ៉ាងសស្រាក់សស្រាំដាក់កូនស្នូលកូនឈ្នួលកូនស្នូលកូនឈ្នួលបាទមានម៉ាស៊ីនត្រង់មានម៉ាស៊ីនត្រង់នៅត្រង់ទៅណាហ្នឹងត្រង់ទីណាចាកំបិតពុថៅចូលកັບរៀនយ៉ាងរង្គាលយកមកលក់បន្តមិនតែប៉ុណ្ណោះគេបានឃើញលោកកែវវុធីចាត់ចែងឲ្យមនុស្សជំនិតក្រោមអវាទមានគ្នា6អ្នកផ្សេងទៀតដើម្បីឲ្យដើរវោវែងដីនិងកាត់ឈ្មោះប្រមូលប្រាក់ពីប្រជាពលរដ្ឋមកពីទីឆ្ងាយនោះចំណែកនៅជំរំរបស់គាត់មានមនុស្សចំនួន14គ្រួសារដែលបានទទួលបង្កាន់ដៃកាន់កាប់ដីហៅថាចុងសន្លឹកគ្រប់គ្នាដែលមានក្បាលដីទទឹង50ម៉ែត្រគុណ1000ម៉ែត្រដោយម្នាក់តម្រូវឲ្យបង់ប្រាក់1លានរៀលមុនពេលចុះកាប់ព្រៃនោះប្រភពបន្តទីថាមានគ្រួសារខ្លះបង់លុយទៅឲ្យលោកកៅវុធីចាប់ពី700ដុល្លារទៅ1500ដុល្លារក៏មានតាមក្បាលដីមុខឬដីក្រោយបើតាមសម្ដីរបស់លោកពូស្រេនស្លេះអាយុ58ឆ្នាំរស់នៅតំបន់ភូមិខាងលើបានរៀបរាប់ថាប្រជាជនដែលរស់នៅកាប់រៀនដីដំបងមានចំនួន251គ្រួសារប៉ុន្តែត្រូវបានអាជ្ញាធរដេញចេញពីកន្លែងរស់នៅរបស់ពួកគាត់អស់រយៈពេល2ឆ្នាំមកហើយពួកគាត់បានបន្តថាបើសិនជារដ្ឋដកដីទាំងនោះជាសម្បត្តិរដ្ឋនោះពួកគាត់មិនទោចចិត្តទេតែវាផ្ទុយទៅវិញដីចំណុចទាំងនោះត្រូវបានលេចចេញមនុស្សថ្មីមកដើរតួជាមេខ្យល់គៀងគរប្រជាពលរដ្ឋថ្មីៗមកពីចម្ងាយដោយប្រមូលប្រាក់ដាក់ហោប៉ៅខោនិងចែកជូនបព្វពួករបស់គេទាំងអស់នេះត្រូវបានគេដាក់ការសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងលោកសុកសារ៉ាដែលជាមន្ត្រីឧតិកាល័យខុតកាល័យអូសំទោសចាខុតកាល័យសាលាខេត្តមណ្ឌលគិរីព្រោះសាច់រឿងនេះដោយគេសង្កេតឃើញថាលោកឧស្សាហ៍ចេញចូលនៅក្នុងតំបន់ព្រៃនោះទើបតែរយៈប្រហែលមួយខែនេះខានឃើញមុខសង្ស័យអស់ព្រៃបានអ្វីៗផ្សេងរួចចំណែកលោកសុងខៀងប្រធានមន្ទីរកសិកម្មខេត្តគេក៏បានឃើញទៅទីនោះប្រហែលជិតមួយខែមុននេះដែរក៏ត្រូវគេសង្ស័យថាមានទៅយកអ្វីជាអាចកំបាំងព្រោះដោយលោកទៅឃើញព្រៃរលាយអស់យ៉ាងនេះហើយនៅតែគ្មានវិធានការអ្វីមានវិធានការអ្វីជាហេតុការទប់ស្កាត់ដើម្បីព្រៃឈើរបស់ប្រទេសជាតិស្រាប់ពេលថ្មីៗនេះបើតាមប្រភពរាយការណ៍ប្រធានអង្គយើងថា
មានចេញលិខិតខ្លាញ់ខ្លាយបន្លំបោកប្រាស់ប្រជាពលរដ្ឋមកពីចម្ងាយមកពីខេត្តឆ្ងាយឆ្ងាយមានទៅដល់589គ្រួសារឯណោះនៅក្នុងសាច់រឿងប្រជាពលរដ្ឋដែលមកពីក្រមសេងនិងបពុសេងមករស់នៅកន្លែងដែលប្រជាពលរដ្ឋចំនួន151គ្រួសារត្រូវបានអាជ្ញាធរបណ្តេញចេញហើយលេចមុខប្រជាជនក្រមសេងត្រូវបានគេដាក់ការសង្ស័យថាច្បាស់ជាមានការស៊ីសុះពីអាជ្ញាធរខេត្តមណ្ឌលគិរីនេះមិនខានឡើយប្រភពរាយការណ៍បន្តបញ្ជាក់ថាឈ្មោះកៅវិធីនេះកាលពីឆ្នាំកន្លងទៅក៏ធ្លាប់អាជ្ញាធរខេត្តស្ទឹងត្រែងចាប់ដាក់ពន្ធនាគារម្ដងរួចមកហើយដោយសារតែដើរឆក់បោកប្រជាពលរដ្ឋជារបៀបនឹងដូចគ្នានៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2018នេះភ្នាក់ងារ TNM បានសុំការបកស្រាយពីលោកសុកសារ៉ាមន្ត្រីខុទ្ទកាល័យសាលាខេត្តមណ្ឌលគិរីលោកបានប្រាប់តាមទូរស័ព្ទថាលោកនឹងរៀបចំកម្លាំងទៅទីនោះក្នុងពេលឆាប់ឆាប់នេះឯលោកសុងខៀងក៏បានបកស្រាយតាមទូរស័ព្ទប្រាប់ធានអមដែរថាលោកបានដឹងហើយរឿងនឹងតែលោកកំពុងដាក់របាយការណ៍ទៅថ្នាក់ខេត្តថាត្រូវធ្វើយ៉ាងណាជុំវិញដីព្រៃខៀកំពុងតែជួបនៅការកាត់ទន្ទ្រានចងខ្លាយជីវររហោឋាននេះលោកចឹងចន្ទថាអភិបាលរងខេត្តមណ្ឌលគិរីបានឆ្លើយប្រាប់ភ្នាក់ងារធានអមតាមទូរស័ព្ទកាលពីថ្ងៃអង្គារ6កើតខែផល្គុនឆ្នាំរកានៅពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី20ខែកុម្ភៈគ្រិស្តសករាជ2018ថារឿងនេះលោកបានដឹងហើយចាំលោកសួរទៅចៅហ្វាយស្រុកកោះញែកគ្រប់ចម្លើយបំភ្លឺខាងលើរបស់លោកទាំង3នាក់ហាក់បីដូចជាឆ្លើយដោះឲ្យតែរួចពីខ្លួនដូចគ្នាចំពោះអ្នកសារព័ត៌មានដែលគ្មានយកជាខ្លឹមសារណាមួយបានការសោះថ្មីនេះទៀតសោតលោកសិនវត្តវុតវតនវុតអភិបាលនៃគណៈអភិបាលស្រុកកោះញែកដែលទៅនឹងបដូរទៅកាន់តំណែងស្រុកថ្មីបានប្រាប់ភ្នាក់ងារធានអមកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2018នេះថារឿងនេះលោកមកកាន់ថ្មីក៏ពិតមែនតែក៏ធ្លាប់ឮថាមានអ្នករត់ការធ្វើបានគ្រួសារ TNM TV Online សូមឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសូមសម្ដេចជ្រាបនៅការផ្ដល់បទសម្ភាសរបស់លោកចឹងចន្ទថាអភិបាលរងខេត្តមណ្ឌលគិរីលោកសុកសារ៉ានិងលោកសុកខៀងទាំង3អ្នកនេះហាក់បីដូចជាមានបង្កប់នៅអ្វីៗក្នុងវិញ្ញាណមានអាចកំបាំងចា៎ពិតជាមិនធម្មតាមែនបាទមន្ត្រីថ្នាក់ខេត្តអត់ដឹងថាអ្វីដែលកំពុងតែបំផ្លាញក្នុងខេត្តខ្លួនឯងហើយឥឡូវនេះដូចមានចេញបានកម្មសិទ្ធិដីណាទៀតបាទអញ្ចឹងអ្វីដែលកន្លងមកបញ្ហាដែលសំខាន់នោះអ្នកនេះធ្លាប់ជាអ្នកទោសមួយគេហៅថាច្បាប់ដែលត្រូវកាត់ទោសតែមិនដឹងជាមានប្រាក់ប្រមាណបានចេញមកវិញបានស្រួលចា៎ហើយក៏មិនដឹងថាលោកទាំង3បាទដែលមានឈ្មោះកន្លងមកនេះបាទដូចជាលោកសុខៀងបាទដូចជាលោកចន្ទថាបាទលោកកៅវិធីនេះគាត់តែងតែកន្លងមកគាត់ធ្លាប់ធ្វើអាជ្ញាធរធ្វើឲ្យអាជ្ញាធរនៅខេត្តស្ទឹងត្រែងចាប់ដាក់ពន្ធនាគាររួចហើយតែដោយសារការឆោបបោកប្រជាពលរដ្ឋនឹងឯងឥឡូវឆោបបោកបន្ថែមទៀតហើយបាទព្រោះថាកន្លែងដីអស់ហ្នឹងគឺកន្លែងដីហាងខាត់ចា៎ហើយមន្ត្រីទាំងប្រមាណអ្នកដែលពីមុនយើងបានរៀបរាប់ហ្នឹងក៏ទៅគោដៅនោះដែរបាទបានន័យថាគាត់ចេញចូលកន្លែងហ្នឹងប៉ុន្តែហេតុអីមិនគាត់មិនដឹងថាគេកំពុងបំផ្លាញដីរៀនដីបាទបំផ្លាញរៀនយកដីហ្នឹងធ្វើជាកម្មសិទ្ធិហើយគេលក់ចាយគ្នាចាយប្រហែលជាគាត់ទទួលបានកិច្ចចប់ទាំងនោះជាមួយគ្នាបាទបាននៃការសហការនេះល្អហើយរយៈពេលនេះបើសិនជាឧទាហរណ៍ថា ACU ចុះតាមដានរឿងហ្នឹងហើយទៅឃើញដីអញ្ចឹងប្រហែលជាគាត់ស្រក់ទឹកភ្នែកប៉ុណ្ណាណាបាទហើយគាត់ថាយើងជាអ្នកសារព័ត៌មានទទួលបានហើយយើងទៅឆ្លប់ចាំឆ្មក់ជាពិសេសលោកខុនសខនប្រចាំខេត្តបាទបាទគាត់ទៅដល់នោះគឺមើលអត្ថបទគាត់សរសេរហ្នឹងស្រក់ទឹកភ្នែកបាទបាទមហាសែនខ្លោចផ្សារបាទឃើញទេមកសែនផ្លាប់ផ្សារមើល
lăng tùm tùm lia bọn bọn mưa rụp hiệp bà mưa mần thò mà ra bà cứ bọn lan pri và tiết chế đồn anh bà đòi xa bơ bọc lùi cho môi một trây bẹp con nâng và chỉ mình trâu thả ba nó đau này ba đấy cứ thả trâu và dục tam ca bất tới cụ tại sông tơ lục hàng thả bàn na để lắng hay sụp rớt chưa từ mờ hết đọt sai rồi năng mờ tam chạp một cô chẳng nốt nào thì na thôi khá vô mà nó ban tâm trời chạp bất mong chỉ cô cá dương hoặc con ban rượp chậm có đau ở dạng nào thì cộng nóng sức là cộng mà nàng cấp tay cho nó đời sao ta dưỡng mình toàn bàn miền cô ca ấy đó xài ở đây bộ cộng nóng lưu thập miền bây buôn cộng mò bà chẳng á bà ơi mùa tuyết dưỡng hoa cầm lăng cho tập tục là hốt bật tay mình đang khai giang mách mà đi một đời về nít để chạm mực nhầm tua được sọc tiền muốn sọc miền trên ca mình lại bẹ quan đường rừng đi phong đáy bờ tam ca để nhầm sư bằng kết đào xa bờ chia bờ rót há miền ca bằng lối ở miền chòi hội đào tiền nhầm sư bị miền chòi tiết tham miền ca bằng lối áo một nặng hạt đôi chia ở khu vực ca lai sẽ là hạt và đôi chia ở mấy chỗ kia đây là con vô ở ban mới ta nhà na nhà tha hơi áo